ច្បាប់ទី 15 ព្យាយាមធ្វើឲ្យអ្នកផ្សេងមានអារម្មណ៍កោតក្រែងដោយបង្កើតបរិយាកាសដែលលើសពីការស្មានពាក្យណែនាំមនុស្សជាសត្វដែលតែងមានទម្លាប់ជាប់ខ្លួនហើយចង់ឃើញសកម្មភាពដដែលរបស់អ្នកដទៃដូច្នេះហើយសមត្ថភាពក្នុងការព្យាករណ៍ឬស្មានស្ថានភាពផ្សេងៗវាធ្វើឲ្យអ្នកមានអារម្មណ៍ដល់អំណាចក្នុងការគ្រប់គ្រង តែផ្ទុយទៅវិញបើធ្វើខ្លួនឲ្យពិបាកសម្រាប់ការព្យាករណ៍ឬគ្មានអ្នកណាអាចស្មានពីទង្វើរបស់អ្នកបានធ្វើសកម្មភាពដែលមើលទៅដូចជាមិនស្របឬក៏មិនបានតាំងចិត្តធ្វើឲ្យអ្នកផ្សេងមានអារម្មណ៍មិនល្អត្រូវព្យាយាមអធិប្បាយឬស្វែងយល់អំពីសកម្មភាពរបស់អ្នកជានិច្ច បើអ្នកប្រើយុទ្ធសាស្ត្រនេះឲ្យដល់ទីបំផុតនោះក៏ស្មើនឹងការគំរាមនិងធ្វើឲ្យអ្នកផ្សេងកោតក្រែងអ្នកកាន់តែខ្លាំងគន្លឹះឆ្ពោះទៅរកអំណាចគ្មានអ្វីគួរឲ្យខ្លាចជាងរឿងបន្ទាន់និងរឿងដែលមិនអាចស្មានដឹងទេហើយនោះក៏ជាហេតុផលដែលយើងតែងតែភ័យខ្លាចចំពោះហេតុការណ៍រញ្ជួយដីឬព្យុះថូណាដូទេ ព្រោះយើងមិនដឹងថាវានឹងកើតឡើងពេលណាក្រោយពីធ្លាប់កើតឡើងម្តងហើយយើងក៏រងចាំបន្តដោយអារម្មណ៍ភ័យខ្លាចតែបើក្នុងកម្រិតបន្តបន្សំនេះជាផលប៉ះពាល់នៃការប្រព្រឹត្តរបស់មនុស្សដែលពិបាកនឹងស្មានដឹងតែសត្វនឹងមានសកម្មភាពដែលបង្ហាញច្បាស់និងជាហេតុផលដែលយើងអាចប្រមាញ់និងសម្លាប់វា មានតែមនុស្សប៉ុណ្ណោះដែលអាចផ្លាស់ប្ដូរការប្រព្រឹត្តរបស់ខ្លួនអាចកែខៃនិងយកឈ្នះភាពច្រំដែលនិងទម្លាប់បានតែមើលទៅមនុស្សភាគច្រើនដូចជាមិនយល់ពីធម្មពលនេះទេពួកគេចូលចិត្តភាពស្រណុកសុខស្រួលពីការធ្វើរឿងដដែលៗព្រមទទួលយកធម្មជាតិរបស់សត្វ ដោយការបង្ហាញសកម្មភាពដដែលៗម្ដងហើយម្ដងទៀតព្រោះវាមិនបាច់ប្រើការព្យាយាមច្រើនហើយក៏ព្រោះពួកគេជឿបែបខុសៗថាបើមិនទៅធ្វើឲ្យអ្នកណាក្ដៅក្រហាយនិងគ្មានអ្នកណាមករញ៉េរញ៉ៃជាមួយគេទេអ្នកសាកស្វែងយល់ពីរឿងនេះមនុស្សមានអំណាចនិងបង្កើតអារម្មណ៍ភ័យខ្លាច ដោយចេតនាដើម្បីធ្វើឲ្យគំនិតផ្ដួចផ្ដើមផ្សេងៗស្ថិតក្នុងដៃរបស់ខ្លួនតែម្នាក់ពេលខ្លះអ្នកក៏ចាំបាច់ត្រូវវាយបកដោយមិនប្រាប់មុនធ្វើឲ្យអ្នកផ្សេងត្រៀមខ្លួនមិនទាន់នេះហើយឧបករណ៍ដែលមនុស្សមានអំណាចប្រើរាប់រយឆ្នាំមកហើយ ហ្វីលីបូម៉ារីសេនាប្រមុខចុងក្រោយបង្អស់នៃទីក្រុងមីឡានប្រទេសអ៊ីតាលីក្នុងសតវត្សទី15តែងធ្វើរឿងដែលផ្ទុយគ្នាពីការប៉ាន់ស្មានដែលមនុស្សទូទៅមានចំពោះគាត់ដូចជាហ្វីលីបូអាចផ្ដល់ការចាប់អារម្មណ៍ខ្លាំងសម្រាប់មន្ត្រីរាជដំណាក់របស់គាត់ម្នាក់ជាហេតុធ្វើឲ្យបុរសម្នាក់នោះគិតថាខ្លួននឹងបានឡើងកាន់តំណែងខ្ពស់ជាងមុន ហើយសក់សក់ក្រោយមកក៏ចាប់ផ្ដើមប្រតិបត្តិចំពោះបុរសម្នាក់នោះដោយភាពស្អប់ខ្ពើមដែលធ្វើឲ្យបុរសម្នាក់នោះកិច្ចមុខពីរាជដំណាក់ដោយភាពច្របូកច្របល់បន្ទាប់មកលោកសេនាប្រមុខក៏បានត្រឡប់មកចាប់អារម្មណ៍គេម្ដងទៀតលើកនេះរិតតែបង្កើតភាពច្របូកច្របល់ច្រើនឡើងព្រោះមិនប្រកាសចិត្តថា ការសន្មត់របស់គេដែលថាខ្លួននឹងបានឡើងតំណែងគឺជាការពិតឬអត់ទើបកើតអារម្មណ៍ប្រឆាំងនឹងធ្វើខ្លួនដូចមិនគិតពីរឿងតំណែងតទៅទៀតជាហេតុធ្វើឲ្យលោកសេនាប្រមុខបន្ទោសថាគេលុបលុននិងបញ្ជូនគេទៅនៅឆ្ងាយៗតែអាកំបាំងនៃការទប់ទល់នឹងមនុស្សដូចជាហ្វីលីបូងាយណាស់ ពលគឺកំគិតថាយើងដឹងថាគេត្រូវការអ្វីកំព្យាយាមស្មានថាអ្វីទៅធ្វើឲ្យគេពេញចិត្តកំបង្ហាញចេតនារបស់អ្នកចូលស្ដាប់តម្រូវការរបស់គេតែម្យ៉ាងបន្ទាប់មកចាំមើលថានឹងមានអ្វីកើតឡើងទង្វើដែលមិនអាចស្មានបាននេះ ជាយុទ្ធសាស្ត្រដែលអ្នកមានអំណាចតែងប្រើជាប្រចាំតែមនុស្សដែលមានឋានៈទាបជាង គេក៏អាចយកទៅប្រើឲ្យបានផលសម្រេចដូចគ្នាបើអ្នកឃើញថា
luôn ái công phong chảnh priệp rứ công phong tỏ trọ xạ thơ rướng đại lớp bì ca sman đăng rứ khmía nạ nà kịch đàl bì bruốc viên nâng thơ ai sạch trâu rộng bọt nẹ miền phiếp trọ bốc trọ bọt rồ hốt ca cầm hoa bạch trái kịch tịch bàn chùm bạp ní ai pra chùm mũi nâng sạch thà nạ ca bà chăm thang ái bàn lọ mình chánh khỉa tì bruốc mạng nô phía trán nâng phía dìm xoay nhu rốt hạt pháo nếu bì krai tùng vớ rộng bọt nẹ đâm bấy chát ca nẹ đùi chú nế nẹ trâu thơ sạc ca mập phiệp rứ tông vớ đại phiệp ký mạc hàng tiết mạng ác xa mạng đằng bế bộ kê trọc bộc trọc bòl xa mái nâng bộ kê khmiên xa mạng đầy bế nị hái đại nẹ ái cùng riêng trong bộ kê bán đòi nghề nghề sạc ca mập phiệp rứ tông vớ đại nẹ xe mạng ác xa mạng đằng cử chi à vốt đặc cú ách lại tại cá bóng ca phiệp trọc bộc trọc bòl nông sạc ca mập phiệp rồi chăm thang ái rô bọt nẹ có thứ ai mình nụ chung vinh khuôn vần vần. Hãy trao nghĩa một chạp ả râm lượng nè, mà nụ nâng để dây đoàn nè. Chia dìm kích rốt hạt phàl, nâng rốt bí ạ thập bái, đái mình mến chữ cả bệnh. Tại thứ ai nè sát khăn ca kích ở bác bộ kế chân nịch. Tùa giáng, chúc xài khôn, chế cho răng khuôn đài mình ách đằng mùn. Chữ ca prai prùl giáng bật thật nhật. Rứ chứ ca prai prùl nông tự đáo, nâng lập bướn đai bị bác nâng át thập bài bàn. Miền ở vấy, ách bố ca bị bàn lời. Đôi chú nế, bạp chúc xài khôn bằng có ai cát ca phì khai, nâng trọc bốc trọc bàl khăn. Đôi chú nế, tập chúc xài khôn bằng có ai cát miền ca phì khai, nâng cá trọc bốc trọc bàl khăn. Sợ rốc, bệ bây đô chỉ vật, nông rít đầm nạc, miền phiếp tăng tàn khăn. Viết chế lập bành ốc đại smọc smành. Dưỡng trâu tìm ổ bà có ai rùa dù rùa, trâu trách cầm nắp hèn cá át nụ vọt. Bị khá, cơ trâu kịch bì sạch trâu, hỏi cơ trâu thuơ ca về chú mắc cầm ái sạch trâu đằng môn chữ đàm. Chóp, chú bạp tì đáp rằm bì.